ចាសទស្សនិកជនជាទីមេត្រីរឿងរ៉ាវជីវភាពពលរដ្ឋថ្ងៃនេះសូមនាំអារម្មណ៍លោកអ្នកនាងទៅកាន់ខាងខណ្ឌពោធិ៍សែនជ័យធិរិតបាថារឿងនេះចាប់អារម្មណ៍ដែរគឺស្រះបុរាណមួយមានឈ្មោះថាព្រះទន្លេចាសដែលស្ថិតនៅក្នុងភូមិត្រពាំងថ្លឹងទី3សង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យហ្នឹងគឺគ្របដណ្ដប់ទៅដោយគំនរសំរាមស្អុយរលួយជាប្រចាំតែម្ដងចាសដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនៅទីនោះនោះសម្ដែងការមិនពេញចិត្តទេហើយរិះគន់ទៅលើចំណាត់ការរបស់អាជ្ញាធរនៅទីនោះផងដែរដូច្នេះរឿងរ៉ាវយ៉ាងណាចាសសូមស្ដាប់សេចក្ដីរាយការណ៍លម្អិតជូនដោយលោកសុកវណ្ណាចាសទស្សនិកជនជាទីគោរពគណៈនេះខ្ញុំបាទកំពុងតែឈរនៅមាត់ស្រះបុរាណមួយដោយក្រុមការងារលោកចាប់រូបភាពបង្ហាញហើយគឺមានឈ្មោះថាស្រះព្រះទន្លេបាទស្រះព្រះទន្លេនេះស្ថិតនៅក្នុងភូមិសាស្ត្រភូមិត្រពាំងថ្លឹងទី4សង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យស្រះទន្លេនេះមានអាយុកាលរាប់រយឆ្នាំមកហើយដែលជាស្រះបុរាណមួយហើយមានទំហំប្រមាណជាជាង4ហិកតាឯនោះបាទហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺនៅជុំវិញនៃមាត់ស្រះទន្លេនេះបែរក្លាយទៅជាគំនរសំរាមពោពេញទៅដោយក្លិនស្អុយជាប្រចាំធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរស់នៅនិងធ្វើដំណើរឆ្លងកាត់មានក្តីបារម្ភហើយមិនទៅជាសប្បាយចិត្តប៉ុន្មាននោះទេសូមបំផែអារម្មណ៍ទស្សនិកជនទៅតាមដានស្ដាប់នៅចំណាប់អារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋយើងជាមួយខ្ញុំបាទដូចតទៅបាទបងប្អូននៅទីនេះហើយបងប្អូនមិនដែរមានអារម្មណ៍យ៉ាងម៉េចដែរក្នុងការរស់នៅប្រចាំថ្ងៃនេះបាទអត់អីហងបងតែប៉ុន្តែវាមានបញ្ហារឿងសំរាមដែលគេយកសំរាមមកចោលតាមទីធ្លាហ្នឹងវាធ្វើឲ្យស្មុគក្រោកយើងបរិស្ថានណាសំរាមហ្នឹងអ្នកណាពីខ្លះក៏ឬមកយកមកចោលទីហ្នឹងឬក៏មានតែប្រជាពលរដ្ឋយើងក្នុងភូមិនេះដែលយកចោលទេនៅប្លុកហ្នឹងបងហើយតាមថ្ងៃខ្លះមានឃើញបើកឡានយកមកចោលហ្នឹងដែរហើយនឹងម៉ូតូអីតាមជំនាញនោះមកយើងយកមកចោលតាមហ្នឹងទៅមូលហេតុអីទៅដែលគេយកសម្រាប់មកចោលទីនេះដែលដោយសារតែមូលហេតុអីទៅខ្ញុំក៏ឡានសម្រាប់វាជួនកាលយើងមកយឺតពេលវេលាអញ្ចឹងណាហើយដល់ពេលយកសម្រាប់នៅពេញមុខផ្ទះអញ្ចឹងទៅគេមិនដឹងយកទៅចោលណាឃើញគេចោលហ្នឹងទៅគេចេះតែនាំគ្នាចោលម្ដងម្នាក់ម្ដងយូរទៅចាស់ច្រើនទៅបណ្ដាការរស់នៅរបស់ប្អូននឹងក្រុមគ្រួសារមានក្តីបារម្ភយ៉ាងម៉េចដែរទេមើលពលនៅរស់នៅក្បែរកំណត់សម្រាប់ដែលមានក្លិនមិនល្អនេះជារួមទៅបើនិយាយប្រមាថយ៉ាងខ្លីដូចរស់នៅក្នុងសម្រាប់ហ្មងចំពោះបងតបអូនយល់ឃើញថាដើម្បីសម្អាតនៅទីនេះបានតើយើងគួរធ្វើយ៉ាងម៉េចយើងក៏មកគាត់យកមកចោលដល់ពេលគាត់យកមកចោលយើងប្រាប់គាត់ទៅតែប៉ុន្តែពេលដែលឃើញយើងប្រាប់បានដល់ពេលយើងអត់ឃើញគាត់យកមកចោលទៀតទៅតែឃើញអាជ្ញាធរគេចុះមកហាមប្រាប់មែនទេអត់ហងចង់ឲ្យគាត់លុបបំបត្តិទៅចាប់ឲ្យយើងធ្វើបរិយធ្វើអីទៅធ្វើកន្លែងលក់ដូរអញ្ចឹងទៅទីជុំជននេះគឺសុបាយហ្មងសំណូមពរជួយកុំឲ្យពុកម៉ែបងប្អូនយកសម្រាប់មកចោលនៅទីនេះទៀតរំដល់ខុសបរិស្ថានអរគុណបងប្អូនច្រើនអរគុណបាទចាការរស់នៅឥឡូវតំបន់នេះគឺការយើងមានសម្រាប់អញ្ចឹងគឺមិនល្អដល់សុខភាពយើងហ្មងណាបងប៉ុន្តែសំខាន់យើងទៅថាអូមិនដឹងធ្វើម៉េចបើសិនជាទៅថាគេចេះតែយកមកចោលអញ្ចឹងដូចថាចោលរងថ្ងៃអញ្ចឹងវាអាចប៉ះពាល់ដែរសុខភាពមិនមែនថាមិនប៉ះពាល់ទេបងទី1រយទី2មូសអញ្ចឹងណាបងចាអូសំខាន់នឹងប៉ះពាល់សុខភាពវាប៉ះពាល់ទៅហើយព្រោះអីបើកើតរយច្រើនណាចាកណ្ដាមានសម្រាប់គឺមានរុយអញ្ចឹងចាដល់ពេលយើងមិនសម្អាតមិនដូចថាកន្លែងហ្នឹងឲ្យស្អាតឲ្យល្អទេគឺការរស់នៅរបស់ហ្នឹងម្នាក់នៅម្ដុំហ្នឹងក៏វាមានដូចថាមានរសាឈឺរសាអីអញ្ចឹងណាបងចាចាពេលដល់ពេលភ្លៀងមកអញ្ចឹងទៅលូស្ទះកណ្ដាលូស្ទះទៅភ្លៀងហ្នឹងដូចថាទឹកណាស់មានតន់ហូរទៅណាអញ្ចឹងអាចឲ្យលួយសម្រាប់អញ្ចឹងទៅវាឲ្យក្លិនចេះក្លិនស្អុយលើដល់ប្រជាពលរដ្ឋនៅរស់នៅម្ដុំហ្នឹងអញ្ចឹងណាបងចាតាមយោបល់បងប្អូនត្រីផ្ទាល់ដើម្បីឲ្យទីនេះคลายទៅជាកន្លែងដែលស្រស់បំប្រងឡើងវិញតើយើងគួរធ្វើយ៉ាងម៉េច
ខ្ញុំក៏ចង់ឲ្យកន្លែងនេះស្អាតទាំងអស់គ្នាខ្ញុំឲ្យមានសម្រាមតទៅទៀតណាបងធ្វើមិនឲ្យលែងឲ្យធានភូមិឬមួយក៏អញ្ញាធរថ្នាក់លើនឹងឲ្យគាត់ឲ្យលែងជួយចាត់ធានការកន្លែងនឹងឲ្យស្អាតបន្តិចចាព្រោះឲ្យធម្មតាទេឲ្យលែងកណាមានសម្រាមមានអីចឹងការរស់នៅរបស់ជាពលរដ្ឋនៅម្ដុំនឹងក៏អាចមានប៉ះពាល់ដល់សុខភាពទី1ទី2ក៏កើតរុយមុខអីក៏ច្រើនចឹងណាបងចាចាអញ្ចឹងខ្ញុំមានអលែងសូមអលែងដំណំពោបងទៅថ្នាក់លើដូចជាធានភូមិនៅម្ដុំហ្នឹងអញ្ចឹងណាបងធ្វើជើងមិនធ្វើមិនឲ្យគាត់ជួយចាត់ធានការកន្លែងហ្នឹងតិចព្រោះឲ្យជាពលរដ្ឋនៅម្ដុំហ្នឹងគេអត់មានយកសម្រាមចោលទេប៉ុន្តែមានអ្នកឆ្ងាយមកចោលកន្លែងហ្នឹងបងស្រីរស់នៅក្នុងភូមិតពាំងថ្លឹងទី4នេះប្រហែលឆ្នាំហើយចាខ្ញុំនៅប្រហែលជា4 5ឆ្នាំហើយចាកាលតាំងពីមកនៅមកឃើញមានសម្រាមហើយរដូវនៅមាត់ត្រាស់យើងនេះបាទចាកាលមកនៅមិនទាន់មានទេដល់ពេលនៅទៅវាមានចឹងបានសម្រាមនេះកើតឡើងក្រោយពេលបងស្រីមកនៅទេចាចាបងស្រីហើយសម្រាមនៅដែលមកហ្នឹងគឺបងស្រីបានឃើញផ្ទាល់ហ្នឹងតើវាមកពីប្រភពណាខ្លះទៅដែលសម្រាមគោដូចភ្នំទៅហើយហើយចង់គុកស្រះទាំងមូលដែលមានទំហំចង់ប្រហែលជា4ហិកតានេះបាទអរឯងទី1អ្នកដែលជួសជុលផ្ទះទី2អ្នកលក់ដូរចាអ្នកលក់ដូរយកសម្រាមមកចោលកន្លែងហ្នឹងដល់ពេលពួកខ្ញុំវាទី1ភ្លើងវាឆេះខែភ្លៀងវាស្អុយខែចែកខែនេះចឹងទៅវាភ្លើងឆេះពួកខ្ញុំមានអារម្មណ៍ភ័យផិតចាចាពួកខ្ញុំភ័យដល់ភ័យខ្ញុំនិយាយជាមួយអ្នកដែលគេយកសម្ញាំមកចោលគេមិនស្ដាប់ពួកខ្ញុំទេតែអញ្ចឹងខ្ញុំមានអារម្មណ៍ខ្លាចគេវិញចាការរស់នៅសប្តាហ៍ថ្ងៃបើសិនជាបងស្រីផ្ទាល់តើបងគិតថាវាមានផលប៉ះពាល់យ៉ាងម៉េចខ្លះទៅនៅក្នុងការរស់នៅប្រចាំថ្ងៃចានៅរស់នៅប្រចាំថ្ងៃខាងខ្ញុំវាមានការនឹងធុញថប់ស្មុគស្មាញក្នុងអារម្មណ៍វាអត់ធម្មជាតិវាអត់មានខ្យល់ធម្មជាតិខ្យល់ធម្មជាតិមកវាលាយឡំនឹងស្អុយហើយវាមានមូសរុយនិយាយទៅពួកខ្ញុំមានអារម្មណ៍មិនសប្បាយចិត្តដែលបងប្អូនយកសម្រាមមកចាក់ចោលអញ្ចឹងខ្ញុំនិយាយទៅគេមិនចាប់អារម្មណ៍ពួកខ្ញុំនិយាយទេចាក្នុងនាមបងស្រីផ្ទាល់ដែលចង់ឲ្យបានស្រះទឹកមួយនេះคลายទៅជាប្រែប្រែមកវត្តទៅយ៉ាងម៉េចទេក្រៅពីកុំឲ្យមានសម្រាមទៀតមានតែសំណពទៅខាងថ្នាក់លើឲ្យថ្នាក់លើជួយស្រួលឲ្យបានល្អដើម្បីសុខភាពប្រជាជនទាំងអស់គ្នាសម្រាមនេះគឺថាមកប្រភពឆ្ងាយឆ្ងាយក៏មានដែរហើយតើមកនិយាយធ្លាប់បានឃើញតើគេយកមកចាក់ក្នុងពេលណាពេលថ្ងៃថ្ងៃព្រឹកថាចាក់ត្មងចាក់គ្មានថាថ្ងៃថាយប់អីទេឃើញមកបោះត្មងតាមខ្ញុំដើរតាមនឹងទៅផ្សារទៅអីនោះឃើញតែគេមកយកមកបោះហ្នឹងហ្មងចាក្នុងនេះមកនិយាយតាស់ទុំម្នាក់តើមកនិយាយចង់បានដឹងចង់បានថាឲ្យស្រះមួយនេះមានសោភ័ណភាពល្អដូចជាស្រះបុរាណមួយដែលមានទឹកថ្លាល្អជាការតាក់ទាញដល់ណែភ្នៅទេសចរឬក៏ដូចជាប្រជាពលរដ្ឋយើងដែរទេខ្ញុំចង់ឲ្យមានដូចថាមានរមណីយដ្ឋានតំណងឲ្យស្អាតហ្មងធ្វើបង្កើតជារមណីយដ្ឋានអីមួយឲ្យមើលទៅឃើញឲ្យស្រស់ស្អាតហ្មងណាចាឲ្យតាក់ទាញទេសចរអីមកបងរស់នៅក្បែរកំណោសំរាមដល់វែងអន្លាយមួយនៅមាត់ត្រាស់នេះហើយតើសុខទុក្ខយ៉ាងម៉េចដែរក្នុងការរស់នៅសប្តាហ៍ថ្ងៃនេះបាទអអត់សុខទុក្ខទេពូពួកអីតើមានសម្ញាំនៅចិត្តផ្ទះចឹងទៅវាស្អុយធ្វើឲ្យបឋានយើងស្អុយពេញហ្នឹងហ្មងណាប្រជាជននៅក្នុងហ្នឹងវាពិបាករស់នៅដូចជាឲ្យយើងមានជំងឺមូសមានមូសច្រើនមានរុយមានអីចឹងហើយដល់ពេលយើងញ៉ាំបាយចឹងរុយមកទុំចឹងទៅបណ្ដាលឲ្យយើងឈឺពោះហើយចុះមានល្អទេពូសុខភាពយើងប្រភពសម្រាមហ្នឹងមកពីខាងណាខ្លះទៅបង
ប្រភពសំរាមហ្នឹងអ្នកនៅចិត្តខាងហ្នឹងអ្នកខ្លះទៅពេលឡានក្រមកយកពេកចឹងទៅអ្នកចិត្តខាងក៏យកមកបោះចោលដែរពូផ្ទះឆ្ងាយឆ្ងាយជួឆ្ងាយខ្ញុំនិយាយចំចឹងហ្មងនៅពេលរដូវវស្សាតើទឹកវាឡើងកម្រិតណាលិចផ្លូវយ៉ាងម៉េចដែរហើយវាមានផលវាមានចំហាយខ្លាំងស្អុយកើនឡើងយ៉ាងម៉េចដែរទេពេលឡាទឹកឡើងមកពេញសំរាមនឹងស្អុយខ្លាំងមែនតែនហ្មងណាពេញមកផ្លូវសំរាមមកស្អុយបាទហើយនេះកន្លងមកឃើញអាជ្ញាធរលោកយកចិត្តទុកដាក់ក្នុងការមកកើបមកអីដោយតាក់ទងទៅខាងក្រុមហ៊ុនសន្ត្រីឲ្យលោកមកកើបយកអីតែទេកន្លងមកប៉ុន្តែអាខាងសន្ត្រីនឹងខ្ញុំដល់អត់មានឃើញហ្មងទេប៉ុន្តែអត់ដែរឃើញប៉ុន្តែឃើញចិនណាសារយកអាឡាននោះមករុញទឹកសំរាមទៅខាងបើនៅដល់ក្រុមហ៊ុនណាខ្ញុំអត់ដឹងណាស់ប៉ុន្តែដែរឃើញសន្ត្រីមកទេចាហើយនេះក្នុងនាមណែបងស្រីដែលជាប្រជាពលរដ្ឋមរៈរស់នៅក្នុងតំបន់ដែលមានសំរាមស្អុយកាលពីមុនគឺថាទឹកស្រះនេះទឹកល្អណាស់ទឹកស្រះបុរាណតើមានទំនងពណ៌អ្វីបន្ថែមទៀតទេដើម្បីទៅជូនតាអាជ្ញាធរដើម្បីឲ្យលោកជួយសម្អាតនៅទីនេះក្នុងការរស់នៅឲ្យបានសុខសប្បាយឡើងវិញមកខ្ញុំសំណូមពរឲ្យសន្ត្រីនោះមកជួយយកសំរាមនោះឲ្យអស់ហើយប្រជាអ្នកនៅខាងលើនឹងឲ្យជួយសម្អាតឲ្យទីនោះឲ្យស្អាតបងប្អូនគ្នានឹងដើម្បីឲ្យសុខភាពយើងល្អបងប្អូនបាទបឹងហ្នឹងបឹងបុរាណតាំងពីណាពីណីមកដែលលោកអាចារ្យគាត់និយាយបាទបឹងពីបុរាណមកប៉ុន្តែវាឥឡូវនេះវាคล้ายទៅជាបឹងសំរាមហើយឥឡូវបាទបងមើលឃើញហើយសំរាមដែលចាក់ចោលពីពេញខូចបាក់ឋានអ្នករស់នៅជិតខាងហ្នឹងទាំងអស់បាទជាពិសេសក្មេងៗហ្នឹងវាដូចថាចង់ឈឺស្កាត់ឈឺអីហ្នឹងដោយសារសំរាមដែលពួកដឹងមកពីណាពីណីយកមកចោលនឹងទាំងអស់ហ្មងចឹងបានថាខ្ញុំសំណូមពរដល់ខាងបងទូទួលធ្វើម៉េចសបផ្សាយរឿងសំរាមអនាម័យនឹងផងបាទសំរាមនឹងវាចាប់កើនឡើងចាំងពីប្រមាណឆ្នាំមកហើយដែលវាចាក់នៅមាត់តាមាត់ត្រាស់ចូលហៀចូលក្នុងត្រាស់នឹងបាទសំរាមនឹងវាក៏កើតយូរហើយមិនដឹងពីឆ្នាំណាឆ្នាំណាតាំងពីខ្ញុំរស់នៅ6ឆ្នាំហើយឃើញថាសំរាមនៅនឹងហ្មងច្រើនតែពីពួកខាងលើខាងលើចឹងយកមកចាក់ចោលនឹងហ្មងអញ្ចឹងអាពេលយើងរងផលប៉ះពាល់យ៉ាងម៉េចខ្លះទៅសម្រាប់ការរស់នៅរបស់រពូផ្ទាល់អាពេលខែប្រសាយ៉ាងម៉េចភេផែប្រាំងយ៉ាងម៉េចការប៉ះពាល់សម្រាប់នេះគឺថាវាប៉ះពាល់ដល់សុខភាពប្រជាជនដែលអ្នករស់នៅនឹងធំក្លិនស្អុយហ្មងអញ្ចឹងបានដល់សំណូមពរឲ្យខាងទូទួលផ្សព្វផ្សាយដល់ខណ្ឌដល់សកាត់ឲ្យជួយសហការនៅរឿងសម្រាប់នេះផងព្រោះវាស្អុយហ៎អស់ថ្ងៃហ្នឹងបាទអីដឹងទេថាតើប្រភពនៃសំរាមហ្នឹងវាដោយសារតែខាងក្រុមហ៊ុនសន្ត្រីលោកមិនយកឯបានទៀងទាត់ឬក៏យ៉ាងម៉េចទេបានគាត់ចេះយកសំរាមមកដាក់កន្លែងក្នុងបឹងហ្នឹងបាទអញ្ចឹងបានថានិយាយពីរឿងសន្ត្រីយើងខ្ញុំអរគុណណាស់បន្តែសំណូមពរឲ្យសន្ត្រីក្នុងមួយអាទិត្យមកយក2ដងបានហើយនេះ10ថ្ងៃតែឃើញមកយកផងរួចសំរាមចេះយកមកចាក់ចោលនឹងចាក់ចោលនឹងអានេះចេះទៅគឺខាងសន្ត្រីហ្មងគាត់មកប្រមូលបាទយាយនៃអាញាធរគាត់លោកដែរយកអីមកដោះស្រាយអីសម្រាប់ឲ្យប្រជាពលរដ្ឋយើងដើម្បីបញ្ជៀសនៅកន្លែងការរស់នៅប៉ះពាល់នៃបរិស្ថានឯដែរទេអាញាធរយូរយូរឃើញចុះមកម្ដងប៉ុន្តែវាច្រើនតែខាងរងចាក់នេះគេរញរញហើយស្អែកឡើងសម្រាប់មកដដែលខាងរងចាក់គេរញគេរញចូលស្រះឲ្យយល់មិនគេរញចូលស្រះគេអត់មានឡានសិនត្រីមកយកទេគេរញចូលស្រះហ្មងបាទចឹងបានន័យថាទឹកតាពាំងហ្នឹងទឹកកាន់តែខាកខក់លើដើមរបស់សំរាមហ្នឹងវាគេរុញចូលតែម្ដងចូលបាទបាទបាទរុញចូលម្ដងហ្មងបាទលោកពូសម្រាប់លោកពូផ្ទាល់លោកពូថាដើម្បីឲ្យកន្លែងនេះបានស្អាតល្អតើយើងគួរធ្វើយ៉ាងម៉េចទៅដើម្បីកម្ចាត់គួរធ្វើសំណូមពរឲ្យទី1ឲ្យខាងខណ្ឌហើយសកាត់ព
ភូមិជួយសហការគ្នាមើលការខុសត្រូវឬមួយដាក់ប្រជាការពារដើម្បីផាកវិន័យហ្មងអ្នកណាចោតផាកវិន័យទៅនឹងល្អហ្មងឲ្យវារៀងចោលប្រជាជនបាទជាចុងក្រោយលោកពូមានសំណូមពរអ្វីបន្ថែមទៀតទេបាទខ្ញុំសំណូមពរទេទី1សូមឲ្យខាងសន្ត្រីក្នុងមួយអាទិត្យចុះ2ដងមកជួយយកសំរាមនេះ10ថ្ងៃកន្លះខែអត់ដល់ឃើញយកមកយកសំរាមផងណាហើយស្អុយពេញភូមិខូចវាខូចបាក់ឋានហើយទី2កុំឲ្យអ្នកពីចំណាចំណាយកសំរាមមកចោលកន្លែងហ្នឹងក៏ខូចបាក់ឋានហើយវាស្អុយអង្គុយទៅស្អុយទាំងអស់គ្នាហ្មងបាទសំរាមពោប៉ុណ្្នឹងទេសូមឲ្យខាងសកាត់ខាងខណ្ឌជួយមើលផងទាំងអស់នេះហើយគឺជាក្តីបារម្ភនិងសំណូមពររបស់បងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅក្នុងតំបន់នេះបាទបាទខ្ញុំបាទសុកប៉ាណានិងលោកនាងត្រោះសូមបញ្ចប់សេចក្តីរាយការណ៍ត្រឹមប៉ុណ្ណេះបាទសូមអរគុណនិងសូមគោរពព្រះចាសូមអរគុណខ្លាំងមែនទែនលោកសុកវណ្ណាចេះទៅរកកន្លែងនឹងឃើញសំរាមច្រើនមែនទែនណាគឺរត់មួយថ្ងៃមួយថ្ងៃនឹងគាត់ដើររកកន្លែងសម្រាប់ផ្សាយជូនពលរដ្ឋយើងទស្សនានឹងគឺខ្លាំងមែនទែនបាទហើយឃើញថាអ្វីដែលជាក្តីបារម្ភកង្វល់របស់បងប្អូនប្រជាពលរដ្ឋហ្នឹងលោកនិយាយមុនហ្នឹងណាសំរាមច្រើនអញ្ចឹងទៅគាត់សំណូមពរធ្វើម៉េចឲ្យខាងក្រុមហ៊ុនសិនត្រីនឹងទៅប្រមូលឲ្យអស់ព្រោះថាមិនមែនមករយៈពេលខ្លីទេយូរហើយហើយច្រើនទេណាដូចគេចំណាំមកនិយាយថាដូចភ្នំសំរាមតែនេះមិនមែនលក្ខណៈខ្ពស់ទេតែរាយហ្មងរាយនឹងពេញនឹងស្រះដូចជាស្រះបុរាណទៀតចាឥឡូវនេះតើអាជ្ញាធរមានការឆ្លើយតបយ៉ាងណាដែរជុំវិញការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋដូច្នេះសូមទៅស្ដាប់ការលើកឡើងរបស់មេភូមិចានៅឯខាងត្រពាំងថ្លង់នឹងចាសំចេញខ្ញុំមិនខ្ញុំមានការចាប់អារម្មណ៍មួយដោយសារបងប្អូនប្រជាពលរដ្ឋយើងក៏ដូចជាអ្នករស់នៅក្បែរខាងនិងអ្នកធ្វើដំណើរឆ្លងកាត់លោកក៏មានការមិនទៅជាអារម្មណ៍ល្អដោយសារតែមានកំណោសម្រាមមួយនៅមាត់ស្រះហើយខ្ញុំចង់ដឹងថាស្រះទឹកជើងនឹងដែលមានមើលទៅប្រហែលទំហំប្រហែលជាជាង4ហិកតាហ្នឹងតើវាមានប្រវត្តិយ៉ាងម៉េចដែរស្រះទឹកនោះចាពីមុនមកស្រះទឹកហ្នឹងវាមានទំហំតូចទេតែដោយសារថាការនឹងយើងខ្វះខាតការចាក់ដីបំពេញអញ្ចឹងខាងវត្តហ្នឹងគាត់អនុញ្ញាតឲ្យកាយដើម្បីយើងយកអាចដីទៅចាក់ខៀនខៀនហ្នឹងហើយបានប្រហែលជាទង5ឆ្នាំនេះឯងបានយើងអភិវឌ្ឍខៀនខៀនហ្នឹងទៅហើយដោយសារមានការផ្ទះជួលច្រើនមានរោងចក្រច្រើនអញ្ចឹងបញ្ហាសម្រាប់គឺចូលមកចាក់កលលើនឹងហ្មងស្រះទឹកហ្នឹងជាកម្មសិទ្ធិរបស់វត្តឬក៏អីហើយស្រះទឹកហ្នឹងមានឈ្មោះអីដែរបងស្រះទឹកហ្នឹងជាកម្មសិទ្ធិរបស់វត្តហ្មងហើយស្រះទឹកហ្នឹងនេះខ្ញុំឮតគេមកតាំងដូនតាមកគេហៅថាព្រះទលេអញ្ចឹងហ្មងសម្រាមហ្នឹងឯងដែលយើងចាប់ដើមវាមានកំណើននៅក្នុងមាត់ស្រះហ្នឹងជុំវិញស្រះហ្នឹងតើវាមានរយៈពេលប៉ុន្មានឆ្នាំហ៎លោកមានរយៈពេលតំហែ5ឆ្នាំនេះឯងលោកគេបានដឹងទេថាវាផ្ដើមចេញពីមូលហេតុអីទៅដែលមានសម្រាមហើយចេះតែកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតហ្នឹងបាទកាលពីមុននៅជុំវិញហ្នឹងគឺដីវាលដីស្រែវាលតែឥឡូវគេធ្វើរោងចក្រធ្វើផ្ទះជួលហើយមួយណាអ្នកចំណូលថ្មីក៏ចេះចូលមកច្រើនចូលមកច្រើនមានលក់ដូរលក់នេះលក់នោះអញ្ចឹងទៅដល់ពេលហើយសម្រាមតាមផ្ទះបន្ទប់ជួលដូចអាបន្ទប់មួយអញ្ចឹងមានអាទិសលក់មួយឬពីរអញ្ចឹងអញ្ចឹងមិនដឹងអាចោលណាមានតែកន្លែងទីវាលហ្នឹងយកមកដាក់ចោលហើយចោលហ្នឹងចោលពេលយប់ទៀតអត់ចោលពេលថ្ងៃទេពេលយប់ស្ងាត់គឺចាប់ដើមប្រមូលមកចាក់ចោលឬក៏ចិត្តភ្លឺប្រមូលមកចាក់ចោលហើយបានទៅទិញបោះបោះមកទៀតចំពោះបញ្ហាសិនត្រីវិញជួនកាលថ្ងៃខ្លះមកដល់មួយថ្ងៃហ្នឹងពីរជើងបើនិយាយរួម7ទៅ10ថ្ងៃបានគាត់មកម្ដងអញ្ចឹងការយឺតយ៉ាវរបស់បងប្អូនគឺមានការច្រើនអញ្ចឹង
ចេញពីក្នុងផ្ទះជួលមកតា3ថ្ងៃឬក៏2ថ្ងៃគឺកធ្លាក់កឆេគាត់ធុងគាត់ហ្នឹងគឺពេញហើយពេញគាត់អត់មានថាដឹងយកបោះចោលណាអញ្ចឹងគាត់ចេះយកមកដាក់ចោលមុខហ្នឹងឬក៏បោះចោលតាមកន្លែងណាខ្លះខ្លះទៅមិនធំដល់ប្រាប់ទេឈរណែនាំហើយដាក់កម្លាំងចាំពីនៃទៀតតែដល់ពេលយើងឈរចាំអញ្ចឹងទៅអត់មានសកម្មភាពអីចេញមកឲ្យដល់ពេលយើងចេញផុតចិត្តភ្លឺរពករាយប់គឺមកពេញណែនដែរគឺយើងអាហ្នឹងថាមិនអាចគ្រប់គ្រងបានយើងគ្រប់គ្រងពេលថ្ងៃយប់ឡើងគេយកមកចាក់ខ្ញុំចង់ដឹងបន្តិចទៀតតើចំពោះលែលោកមេភូមិផ្ទាល់ដើម្បីឲ្យវាទីនោះคล้ายទៅជាសោភ័ណភាពមួយដែលស្រស់បំព្រងឡើងវិញកុំឲ្យវាពោពេញទៅឲ្យក្លិនស្អុយនៃកាកសំណល់តើយើងគួរធ្វើយ៉ាងម៉េចទៅជេខ្ញុំចង់សនុំពលទៅខាងមន្ទីរឬក៏ក្រសួងដែលពាក់ព័ន្ធនឹងជួយសនុំពលតាមរោងចក្រធំៗជួយថាជួយទប់ស្កាត់ធ្វើម៉េចឲ្យគាត់មានធុងសំរាមធំមួយសម្រាប់ដាក់ឲ្យខាងឡានសិនត្រីយើងតើយកអានឹងគាត់បញ្ចេញមកហ្មងទៅគាត់អត់គុំឲ្យគាត់បោះចោលវាការដូចអាណាធិបតីពេកដូចថាកន្លែងដូចកន្លែងគំនរសំរាមបោះអាណាធិបតីចឹងណានេះយើងនិយាយថាយើងធ្វើអស់លទ្ធភាពប៉ុណ្្នឹងហើយតែនៅតែមានមកទៀតចឹងយើងអត់មានវិធីណាមួយដែលទប់ស្កាត់បានទេគឺត្រូវបន្តឲ្យតាមចឹងហ្មងទៅបាទយើងអត់មានវិធីទប់ស្កាត់ផ្សេងទៀតបើសិននិយាយថាសម្អាតឲ្យពីរថ្ងៃចឹងគាត់មកចាក់ទៀតសម្អាតពីរថ្ងៃគាត់មកចាក់ទៀតនេះគាត់ថាគាត់ដូចជាមើងងាយគាត់មើងងាយខាងអាជ្ញាធរដែលថាគាត់ខំប្រឹងសម្អាតហើយគាត់ចង់ឲ្យសុភ័ណភាពនឹងនៅតាមភូមិតាមមាត់ស្រះនឹងវាស្អាតមើលទៅវាឃើញល្អអញ្ចឹងគាត់អត់មានគិតអញ្ចឹងគាត់គិតថាផលប្រយោជន៍ខ្លួនគាត់គាត់គិតថារាល់ថ្ងៃគាត់រស់ស៊ីគឺផលប្រយោជន៍ខ្លួនគាត់ក៏អត់មានគិតណាមិនស្អាតស្អាតឬអត់ដឹងដោយសារតែលោកមេភូមិមានប្រសាសន៍មកខ្ញុំនឹកឃើញមួយសំណួរទៀតបែរសុំបញ្ចិបកូតមួយសំណួរទៀតដែលកន្លងមកលោកមេភូមិមានតំណែងតំណងជាមួយឯណែខាងក្រុមហ៊ុនសន្ត្រីយ៉ាងម៉េចទេនៅពេលដែលឃើញសម្រាមវាកកស្ទះតាមមុខផ្ទះប្រជាពលរដ្ឋយើងតាមអីកោច្រើនលោកមេភូមិបានតាក់ទងទៅខាងក្រុមហ៊ុនសន្ត្រីក្រុមហ៊ុនសន្ត្រីគេមកភ្លាមភ្លាមទេខ្ញុំកាលមុនខ្ញុំតាក់ទងខាងប្រធានតំបន់គាត់ដែរគាត់ថាអត់អីទេដល់តែខាងសន្ត្រីអត់មកយក2 3ថ្ងៃថា4ថ្ងៃចុះគឺគាត់តែទៅគាត់នឹងមកតែជួនកាម10ថ្ងៃអត់ទាន់យកចូលហងជួនកាយកមកបើកឡានមកយកតែមកកន្លែងពេញយកទៅបាត់ទៅអញ្ចឹងការប្រមូលសម្រាមនេះមានការយឺតយ៉ាវខ្លាំងច្រើននៅក្នុងភូមិរបស់ខ្ញុំនេះគឺមាន3 4កន្លែងគឺខាងក្រុមហ៊ុនសិនត្រីគឺ10ថ្ងៃទៅកន្លះខែបានចូលយកម្ដងគឺវាផលប៉ះពាល់ខ្លាំងគឺស្អុយផងមួយណាគឺសម្រាមហុយហ្មងគឺកាលណាបោះចោលសម្រាមថងអីទៅវាកោពេញអាធុងហ្នឹងវាហុយចេញមកក្រៅអញ្ចឹងអេតចាយអេតអីកាយអីទៅវាបកការអុយពីវាពីកាលហ្មងអញ្ចឹងសូមឥឡូវខ្ញុំមានសំណូមពរម្ដងទៀតថាសូមឲ្យខាងបតិថានហ្នឹងតាក់ទងខាងជួយខាងសិនត្រីហ្នឹងគឺជួយធ្វើម៉េចឲ្យសូមពេលដល់2ថ្ងៃឬក៏3ថ្ងៃសូមឡានមកយកម្ដងឬក៏ឡានពីជើងហ្មងកាលមុនតំបន់នោះមានតាឡានមួយដល់ពេលឥឡូវសុំឡានចែកជា2ក្នុងភូមិនោះចែកជា2ដើម្បីឲ្យសម្រាមនឹងខ្លះមុខផ្ទះខ្លះដាក់ក្នុងផ្ទះមិនអស់ចិត្តទេយកទៅដាក់មុខអាផ្លូវនោះ4 5ធុងទៀតអរគុណលោកមេភូមិច្រើនដែលបានផ្ដល់ពេលវេលាសម្រាប់ក្រុមការងារខ្ញុំបាទបាទចាអរគុណហើយនេះខ្ញុំឆ្ងល់មែនតើរត់មើលវីដេអូនោះហើយឆ្ងល់ថាចេះហេតុអីមិនប្រមូលអស់មួយសារសិនទៅ
ចាំប្រមូលណាសង្ឃថាយកគ្រឿងចាក់អីមកកើបចេញអស់ណាពួកអីមើលទៅវាទៅភ្នែកមែនតើកំណោសម្រាមច្រើនហើយរាប់ឆ្នាំមកហើយដែលបងប្អូនជាប្រវត្តិនៅទីនោះបានតូនថែធំក្លិនស្អុយរំខានដល់ការរស់នៅរបស់ពួកគាត់សំខាន់ណាស់គឺសុខភាពហើយបើសិនជាដកដង្ហើមចេញចូលធំក្លិនសម្រាមអញ្ចឹងនេះខ្ញុំទាំងយើងទាំងគេសូម្បីតែយើងជិះកាត់ម្ដងម្កាលណាយើងយកដៃខ្ទប់ជាមួយចុះទ្រាំដែលគាត់រស់នៅទីនោះរាល់ថ្ងៃទៅហើយយ៉ាងម៉េចទេចាអរគុណសង្ឃឹមថារឿងរ៉ាវទាំងអស់នេះនឹងឆាប់ដោះស្រាយធ្វើយ៉ាងណាដើម្បីផលប្រយោជន៍ទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នា